អោមិញកណាមិនរួចចុះមកជួយកណាដល់បាវខោវិញបងកណាមិញរួចតែបាទបងកណានោះរួចណាយ៉ាងគេមកអោយអាប៉ែអាប្រាំងអត់សេចភេសអោយធំម៉ែខូនហើយស្អាតនឹងព្រមចង់ថ្លៃអូញ៉ាំញ៉ាំញ៉ាំជាមួយហតដកឡាគីរសជាតិសម្បូរបែបផ្លែឈ្ងុយឆ្ងាញ់មិនបាច់មូលគ្រាន់តែកាច់ឬជាការស្រេចណែខ្ញុំប្រាប់ហើយមកដល់លីនៅកែបអត់មានព្រៃខ្ញុំថងទឹកភ្លៀងឲ្យយើងដែរឬក៏កំប៉ុងទៀតណាតោខ្ញុំដឹងហើយតោះចូលសាក្តាមតេខឹងសមុទ្រចុំអានេះជឿរង្វាន់អាចមកគេចាប់អាំងចែបកេអាំងមកត្បុតបានមកត្បុត3000អូនឯងយកមកត្បុតម៉ែវាមកត្បុតតែសុំគាត់តែញយកបកេតែមួយបានតែញមកមួយតែតែតាមមួយទៀតហូបក្រាន់ហើយឯងក៏កំបីមកម៉ែឯងតែបកេមួយហូបក្រាន់ហើយធ្វើលះម្ដងមើលអូម៉ៅស្វាត់មកម៉ែឯងពុំតែនាំតកអត់មែនឯងសបោលើខ្លាំងហ៎អាឡោះចាចែយកបកេ2ត្រី1ហើយមកឯងយកម៉ានម៉ែណាស៊ីម្ដងយកក្រមកនេះចែយកមឹកមួយនេះបានងាប់អូឯងហូបទីម៉ែខាំដល់ទៀតមកនេះកាត់រោម៉ែឯងមកតោះយកម៉ានយកមកលេងកែម្ដងក្រខ្លួនមកអូឯងបើស៊ីមើលតាតោះចែជាប់ប៉ុណ្ណឹងហើយខាំមកដល់ចាក់ផងចាអូនចាំផ្លែចាំចែកំដៅឲ្យអាប់ឯងអូឯងកំរិះម៉ែកំរិះចឹងមិនមានចុះអូឯងមានដល់ចុះនៅក្រដែរឥឡូវយើងទៅលេងកែម្ដងហើយថ្ងៃនេះយើងអត់ជិះឡានហោមផុតទៅព្រោះខ្លាចជួអត់ជាប់មានទៀតអើបើចឹងបោឡាតាក់ស៊ី G2 ដាក់តោបោអោមែនវិញអត់ទេហើយបងអាឡូអូនអូនឯងតាក់ស៊ី VIP ហ្នឹងមែនបាទពូបាទហ្នឹងឯងពូចង់ជួអូនឯងទៅលេងកែតោតា2នាក់ណាបាទពូបាទអើបើចឹងអូនឯងមកឡូណាបាទយើអឡាដឹងឯងមកពូឡាឡានហោមផុតទៅអូនពូទៅវិញឯងអីមកចឹងពូទៅឲ្យមកទៅវិញចឹងពូឈឺក្បាលអូនក្បាលពូរីងចង់ប្រពន្ធឆ្អេអូពូក៏ឈឺពូដែរអូនពូអត់កើតទេលេពូនេះទៅឲ្យឡានគេមកទៅវិញចាប់មកអត់ទេហៅទៅនោះមកឡៅផ្លោធំជីតាក់ស៊ីផ្សេងវិញអាឡូអូនមកទៅនោះអាឡូពូអឺជួយទៅពូពីរនេះទៅផ្លោធំតិចបាទបាទអូខេពូអឺប៉ណ្ណឹងបានអូនមកពូឡានមកទៅអឺហើយមកទៅនោះមកទៅអាហោផាត់ដែលបាទពូនិយាយទៅអ្នករត់ឡានម៉ូតូនៅខេត្តតកែវសុទ្ធតែធានខ្ញុំទាំងអស់អឺបើចឹងដែរទេហៅអាឡាតាក់ស៊ីវិញមកអាអូនជួយទេហៅឡានតាក់ស៊ីវិញមកតែពូមកជីតាពីរនេះណាអាឡូទិញប៉ណ្ណឹងឯងរត់ទិញណាទៀតឯងវាហូបអត់ដល់ខ្ញុំហូបតែគេមួយឆែតហើយគេទៅហូបមិនខាន់ណាតោះទៅមកគេទៅតែក្តាមគេស្រស់មកលេងកែមណោះក្រមកមើលស្រាប់មកនេះក្តាមសេះស្រស់ស្រស់មកឡូ3500មកម៉ែវាថ្លៃណាតែមួយបានតែអាណាទួយងំងំហើយបងមើលណាណាម៉ៃតែនេះខ្ញុំឲ្យមកអាយ៉ាអឺអោមិញក្តាមរួចចុះមកជួយក្តាមដល់បាវខោវិញបងក្តាមវិញរួចតែបានបងក្តាមនោះរួចណាយ៉ាងគេមកអូយហេមិនអូយអាប់ឯងក្តាមគេបងអោឯងអឺចប់បានឯងអោអញម
ไอ้เว้ยสู้ๆๆๆๆๆให้มิจ๋าๆเอ้ยว้าวสวยสะอาด